ទោះបីជាសពថ្ងៃប្រព័ន្ធម៉ូតូប៊ិចបានចេញរយៈពេល3 4ឆ្នាំមកហើយ2023 24 25 26អញ្ចឹងម៉ូតូប្រព័ន្ធបេនរបស់សង្ឃនៅតែបងប្អូននៅតែពេញនិយមនៅឡើយបងប្អូនមួយចំនួនក៏អត់ទាន់ស៊ាំជាមួយនឹងម៉ូតូប្រភេទប៊ិចទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំលើកពី10ចំណុចប្រព័ន្ធម៉ូតូបេនតើប្រព័ន្ធម៉ូតូបេនហ្នឹងប្រព័ន្ធម៉ូតូយ៉ាងម៉េចអញ្ចឹងប្រព័ន្ធម៉ូតូបេនជាទូទៅយើងប្រើរាប់ឆ្នាំហើយល្បីមែនទែនល្បីនឹងភាពធន់ល្បីនឹងងាយស្រួលថែទាំហើយល្បីនៅក្នុងភាពសាមញ្ញរបស់វាអញ្ចឹងយើងនិយាយពីប្រព័ន្ធបេនតើប្រព័ន្ធបេនហ្នឹងប្រព័ន្ធបែបម៉េចប្រព័ន្ធបេនហ្នឹងចង់និយាយថាប្រព័ន្ធប្រេងសាំងហ្នឹងវាផ្សំជាមួយនឹងខ្យល់ដែលយើងសេរីខ្យល់សេរី air អីហ្នឹងហ៎អញ្ចឹងផ្សំពីរចូលគ្នាបានវាចូលទៅដល់ប្រព័ន្ធម៉ាស៊ីនអញ្ចឹងបានវាឆេះដែលជាឥឡូវហ្នឹងគេប្រើប្រព័ន្ធប៊ិចអត់ក្នុងប្រព័ន្ធហ្នឹងទៀតទេគឺអញ្ចឹងយើងនិយាយពីចំណុចមួយគេថាភាពធន់ចំណុចទី2ភាពធន់របស់ពួកបេនហ្នឹងជាទូទៅវាប្រើបានយូរឆ្នាំមកហើយវាអត់ងាយខូចទេហើយជាទូទៅហ្នឹងយើងស័ក្តិសមជាមួយនឹងការប្រើប្រាស់រាល់ថ្ងៃប្រចាំថ្ងៃចំណុចទី3យើងក៏ងាយស្រួលជួសជុលដែរដោយសារប្រព័ន្ធពួកបេនហ្នឹងងាយស្រួលក្នុងការជួសជុលហើយចំណាយតិចហើយវាអត់ពិបាកត្រូវការប្រព័ន្ធកុំព្យូទ័រប្រព័ន្ធ scan ប្រព័ន្ធអីចឹងទេព្រោះអីជាងជាទូទៅស៊ាំជាមួយនឹងប្រព័ន្ធហ្នឹងហើយដោយសារប្រព័ន្ធហ្នឹងជាងនៅណាក៏ចេះធ្វើចេះអីដែរដោយសារគឺស៊ាំជាមួយនឹងប្រព័ន្ធហ្នឹងអញ្ចឹងប្រព័ន្ធបេនវាងាយស្រួលក្នុងការជួសជុលហើយម្យ៉ាងទៀតចំណុចទី4ហ្នឹងប្រព័ន្ធបេនក៏ងាយស្រួលនៅក្នុងការរកគ្រឿងបន្លាស់ដែរដោយសារអីវាស្ទើរគ្រប់កន្លែងគ្រប់ហាង មានទាំងពីគ្រឿងបន្លាស់ដើមមានទាំងគ្រឿងបន្លាស់ជំនួសដូរបេនក៏បានកែបេនក៏បានលាងបេនក៏បានហើយតម្លៃហ្នឹងក៏វាមិនសូវថ្លៃដែរបាទអញ្ចឹងចំណុចទី5ថ្លៃថែទាំប្រព័ន្ធបេនហ្នឹងគឺថែទាំអស់ថ្លៃតិចបងប្អូនដោយសារប្រព័ន្ធបេនហ្នឹងវាងាយស្រួលក្នុងការថែវាងាយស្រួលក្នុងការជួសជុលហើយជាទូទៅបើរអាតអ៊ូលតិចតួចយើងគ្រាន់តែលាងបេនទៅអស់តម្លៃខ្ទង់ប្រហែលជា10000អីគឺ OK ប៉ុណ្ណឹងធ្វើបានបាទចំណុចទី6និយាយពីការប្រាស់នៅតាមប្រព័ន្ធជនបទចង់និយាយថាទីកន្លែងរបស់ពួកប្រើប្រាស់ពួកប្រព័ន្ធបេនហ្នឹងមិនត្រឹមតែជនបទទេយើងប្រើប្រាស់នៅទីក្រុងក៏បានតំបន់ដាច់ស្រយាលក៏បានងាយស្រួលក្នុងការប្រើប្រាស់គ្រប់ផ្លូវគ្រប់ច្រកល្ហកទាំងអស់មិនថានៅទីក្រុងឬក៏ជនបទទេជឿវាប្រើស្រួលតែម្ដងអញ្ចឹងយើងជួសជុលហ្នឹងក៏អត់សូវពិបាកអស់ច្រើនដែរបងប្អូនផ្លូវចិត្តផ្លូវឆ្ងាយតាមជនបទតាមព្រៃស្រែចម្ការអញ្ចឹងពួកប្រព័ន្ធបេនហ្នឹងអត់សូវពិបាកដែរទេចំណុចទី7យើងនិយាយពីកម្លាំងម៉ាស៊ីនជាទូទៅកម្លាំងម៉ាស៊ីនរបស់ប្រព័ន្ធបេនវារលួនបងប្អូនវារលួនជាងដោយសារវាស័ក្តិសមក្នុងការប្រើប្រាស់ផ្លូវចិត្តផ្លូវឆ្ងាយការប្រើប្រាស់ប្រចាំថ្ងៃការប្រើប្រាស់ដែលមកមានញឹកខ្លាំងការប្រើប្រាស់ដែលធន់ដែលបងប្អូនត្រូវការប្រើប្រាស់ទាំងយប់ទាំងថ្ងៃនិយាយចំទៅប្រព័ន្ធបេននឹងស៊ាំជាមួយនឹងការប្រើប្រាស់កម្រិតធ្ងន់ចំណុចទី8យើងចង់និយាយអំពីតម្លៃបាទបច្ចុប្បន្នតម្លៃម៉ូតូមួយទឹកនឹងរបស់ប្រព័ន្ធបេននឹងតម្លៃនៅតែថ្លៃល្អដោយសារអីដោយសារប្រព័ន្ធប៊ិចនឹងគេអត់សូវនិយមទេអញ្ចឹងបងប្អូនភាគច្រើនគឺនិយមតែប្រព័ន្ធបេនអញ្ចឹងប្រព័ន្ធបេនវារៀងឡើងថ្លៃតិចឥឡូវឧទាហរណ៍ខ្ញុំធៀបយើងប្រព័ន្ធបេនអសង់017បើតម្លៃរបស់វាប្រហាក់ប្រហែលនឹងអសង់023ដោយសារការភាពនិយមបងប្អូនទូទៅអត់ទាន់ស៊ាំជាមួយនឹងអាប្រើប្រាស់ប្រព័ន្ធប៊ិចទេអញ្ចឹងនៅតែប្រព័ន្ធបេនអញ្ចឹងកាលណានៅតែនិយមប្រព័ន្ធបេននៅតែក្នុងតម្លៃមួយល្អអញ្ចឹងយើងទិញប្រព័ន្ធបេនហ្នឹងល្អស្រួលប្រើតម្លៃវារៀងថ្លៃបន្តិចប៉ុន្តែលក់វិញអត់សូវខាតទេឧទាហរណ៍ថាឥឡូវយើងទិញមួយទឹក017តម្លៃ1400យើងប្រើមួយឆ្នាំពីរឆ្នាំនៅស្អាតលក់វិញខាត100 200ប៉ុន្តែបើសិនជាយើងទិញពួកអាប៊ិចឧទាហរណ៍ទិញ2023មកដល់ឥឡូវអញ្ចឹងលក់ទៅវិញយើងទិញបី2500លក់ទៅវិញអត់បាន1500ទេតាមផែនម៉ូតូធ្លាក់មានដោះក្រោម1000ទៀតអញ្ចឹងវាហានិភ័យនៃតម្លៃរបស់ម៉ូតូប៊ិចនិងម៉ូតូបេនគឺវាអញ្ចឹងបងប្អូនអញ្ចឹងឥឡូវយើងនិយាយពីថាតើចំណុចទី9អ្នកណាដែលស័ក្តិសមក្នុងការប្រើម៉ូតូពូបេនអ្នកដែលមានថវិកាមានកំណត់អ្នកដែលរស់នៅតាមតំបន់ដាច់ស្រយាលស្រួលក្នុងការជួសជុលផ្លូវពិបាកស្រែចម្ការស្រែអីហ្នឹងគឺ OK តែម្ដង។ ហើយជាទូទៅពួកប្រព័ន្ធបេនគឺងាយស្រួលក្នុងការជួសជុលណាស់បងប្អូនងាយស្រួលមែនទែនដោយសារប្រព័ន្ធម៉ាស៊ីនរបស់វាវាសាមញ្ញវាអត់សូវពិបាកក្នុងការប្រើប្រាស់ប្រព័ន្ធ scan ប្រព័ន្ធកុំព្យូទ័រប្រព័ន្ធអីទេចំណុចទី10អញ្ចឹងឥឡូវយើងឧទាហរណ៍ថាឥឡូវអ្នកឆ្នាំ2026អញ្ចឹងគេនិយមបេនហ្នឹងបេននៅតែនិយមដដែលបើទោះបីជាប៊ិចហ្នឹងចេញ2023 24 25 26អញ្ចឹងពួកប៊ិចហ្នឹងវាចេញបាន4ឆ្នាំហើយប៉ុន្តែពួកបេននៅតែពេញនិយមនៅឡើយដោយសារអីដោយសារម៉ូតូហ្នឹងវាស្ថិតនៅក្នុងស្ថានភាពដែលល្អហើយម៉ាស៊ីនក៏មិនសូវមានបញ្ហាការថែទាំហ្នឹងក៏វាងាយស្រួលដែរអញ្ចឹងខ្ញុំលើកពីគុណវិបត្តិបន្តិចបងប្អូនថាតើគុណវិបត្តិរបស់ប្រើម៉ូតូបេនហ្នឹងវាគុណវិបត្តិយ៉ាងម៉េចអញ្ចឹងជាទូទៅការប្រើប្រាស់ម៉ូតូបេនហ្នឹងវាស៊ីសាំងជាងម៉ូតូប៊ិចបន្តិចអាហ្នឹងគុណវិបត្តិរបស់វាម៉ូតូប៊ិចស៊េរីក្រោយហ្នឹងស៊ីសាំងជាងហើយភាពបំពុលបរិស្ថានហ្នឹងក៏ម៉ូតូពុកប៊ិចហ្នឹងវានៅការគ្រប់គ្រងបរិស្ថានបានល្អជាងម៉ូតូបេនដោយសារអីម៉ូតូប៊ិចហ្នឹងបើអស់ក្បាត់ពីស្តុងវាអត់ហុយទេប៉ុន្តែម៉ូតូពួកបេនទៅអស់ក្បាត់ពីស្តុងគឺវាហុយពេញហ្នឹងហើយបងប្អូនយើងជិះតាមផ្លូវតែអីហ្នឹងហុយធ្លុំអីហ្នឹងពួកម៉ូតូបេនគឺវាអញ្ចឹងហើយម៉ូតូបេនចំណុចទី3ហ្នឹងពិបាកបន្តិចនៅពេលដែលអាកាសធាតុត្រជាក់ហ្នឹងគឺពិបាកក្នុងការបញ្ឆេះក្នុងការដេរបើសិនជាយើងទុកចោលច្រើនថ្ងៃទៀតគឺពិបាកដេរមែនទែនអាហ្នឹងគុណវិបត្តិរបស់ពួកម៉ូតូបេនចំណុចទី4ពួកបេនហ្នឹងជាទូទៅវាបាញ់ផ្សែងច្រើនជាងម៉ូតូប៊ិចដែលខ្ញុំបានលើកឡើងខាងមុខព្រោះម៉ូតូបេនយើងឃើញបញ្ហាម៉ាស៊ីនម្ដងម្ដងគឺឆេះធ្លុំពេញផ្លូវអញ្ចឹងអាហ្នឹងជាគុណវិបត្តិទី4របស់ម៉ូតូពួកប្រើបេនអញ្ចឹងខ្ញុំនិយាយអំពីម៉ូតូគុណវិបត្តិចំណុចទី5ចំណុចទី5បើសិនជាយើងប្រើប្រាស់ពួកម៉ូតូបេនដែលយើងប្រើយូរឆ្នាំហើយបើធ្លាក់គុណភាពច្រើនតម្លៃលក់ក៏វាមិនសូវល្អដែរនៅក្នុងទីផ្សារបច្ចុប្បន្ននោះវាតម្លៃលក់វាបាច់អាចតាន់ទាបជាងម៉ូតូពុកប៊ិចអីចឹងទៅអញ្ចឹងវាស៊ីសងទៅលើការប្រើប្រាស់គុណភាពរបស់ម៉ូតូនៅក្នុងការតម្លៃដែលលក់ដែរអញ្ចឹងបងប្អូនបើសិនជាយើងចង់ទិញម៉ូតូពុកប៊ិចឬក៏ចង់ម៉ូតូពុកបេនអញ្ចឹងបងប្អូនដឹងពីចំណុច10ចំណុចហ្នឹងហើយគឺម៉ូតូពុកបេនវានៅតែល្អប្រើនៅតែចំណាយតិចស្ថិតក្នុងស្ថានភាពណាក៏ដោយការជួសជុលអស់តិចស័កសមម៉ូតូគ្រប់វ័យស័កសមជាមួយស្ថានភាពផ្លូវដែលល្អស្ថានភាពផ្លូវមិនល្អក៏វា OK ដែរអញ្ចឹងបើសិនជាយើងមុននឹងម៉ូតូពុកបេនហ្នឹងយើងមុននឹងទិញយើងកុំមើលតែពីអារូបរាងខាងក្រៅយើងត្រូវពិនិត្យមើលម៉ាស៊ីនឲ្យបានច្បាស់លាស់ប្រមាត់មើលប្រព័ន្ធបេនប្រព័ន្ធអីឲ្យបានច្បាស់លាស់តែយើងអញ្ចឹងដែរប៉ុន្តែជាទូទៅគេនៅតែនិយមបេនហ្នឹងបងប្អូនដោយសារពួកម៉ូតូបេនហ្នឹងតម្លៃសម្រាប់យើងការប្រើប្រាស់ជាទូទៅការជួសជុលគ្រឿងបំលាស់អីផ្សេងផ្សេងការស៊ីសាំងវាច្រើនជាងម៉ូតូប៊ិចបន្តិចហ្នឹងប៉ុន្តែវានៅតែល្អវានៅតែពេញនិយមនៅក្នុងចំណោមយុវវ័យទាំងអស់ចឹងបងប្អូននេះគឺជា10ចំណុចដែលនិយាយអំពីភាពល្អរបស់ម៉ូតូបេនដែលម៉ូតូបេនជាទូទៅយើងប្រើពីឆ្នាំ90ជាងមករហូតដល់ឆ្នាំ2022ហ្នឹងនិយាយចំពោះអាសង្ឃ2022គឺវគ្គចុងក្រោយក្នុងការប្រើប្រាស់ម៉ូតូបេនហើយដល់ពេលឆ្នាំ2023ម៉ូតូសង់គឺដូរមកពីប្រព័ន្ធបេនទៅជាប្រព័ន្ធប៊ិចវិញហើយចឹងបងប្អូនសូមថ្លឹងថ្លែងថាគួរប្រើបេនឬក៏ប្រើប៊ិចតាមភាពជាក់ស្ដែងបាទអរគុណច្រើន។